อน้ำกาชุบเอ้ยชุบน้องเอ้ยขนมบังอน้ำกาชุบเอ้ยชุบน้องเอ้ยขนมบังสรัมจ้าจิเมกซัวให้จุบเนี่ยหน่อยนานังจุบน้ำหมกซ้าอีไปมะตะนาอีกอดตะบอนมาได้จำลองอายุเป้กอดกูจีนานอยู่มวยเนี่ยจุดคางเต้ยสิท้อสรัมโจเลยชนะน้ำใบจะเลยนังเตะให้รู้ไออัดเมียนเนี่ยลุกในตีนี่จ้าไอเองกันไหนมาโจเลยนะนังเตะแน่ยังแต่จะไปไกลเมาใช่ฉันตื่นเมาเขาสบายที่ไหนใช่ไอ้จะรำสกสบายที่ไหนใช่ไอ้สกสบายนึ่งตีน่ะแจ๊สควอจะไปใส่ไอ้ฮาวไตนี้นะกดปุ่นลองนะจังไอ้เออเฮ้ยเห็นลองอ่ะเป็นจะกับปุ่นได้เนี่ยสะอาดเหมือนเต้นខ្ញុំមិនអាចនៅក្នុងពេញបានយូរពួកឯងខ្ញុំត្រូវមានភារកិច្ចទៅត្រូវធ្វើទៀតណាភារកិច្ចរបស់ម្អែងចង់នៅក្បែរនឹងស៊ីធោហ្នឹងមែនទេគាត់ធៀបនិយាយចឹងក៏ត្រូវម្យ៉ាងដែរពួកឯងខ្ញុំមិននាងស្រឡាញ់គ្នាខ្លាំងណាហើយធ្លាប់បានសន្យាថានឹងរៀបការជាមួយគ្នាទៀតណាយើងគួរតែបំភ្លេចរឿងទៅនោះចោលអស់ពួកឯងអ្វីដែលបានកាត់ឡើងចំពោះពួកយើងគឺជាការចៃដន្យចៃចៃពីផ្ទះខ្ញុំចៃពីផ្ទះខ្ញុំភ្លៀងអើបងមកទីចាំបងយូរអូចាអត់អីពូថាខ្ញុំទៅពិនិត្យខ្លួនឆ្ងាយដែរអញ្ចឹងពួកយើងទៅហ្មងណាតាមចិត្តចាតាមកយីមីងមីងឯងស្ងអ្នកភូមិម៉ាណែមកជួយជីកស្រែអូបីអ្នកទៀតមកដល់ហើយមកនំគ្នាហូបបបរសិនទៅបាទឲ្យសីភីហូបបបរសិនបាទមួយរឿនមកដាក់មកកុសលមើលទៅស្រះហ្នឹងយើងជីកមួយថ្ងៃហើយខ្ញុំក៏មិនតន់ហ្នឹងដែរបងចាំមើលចាក់ស្ដែងសិនខ្ញុំប្រាប់ឲ្យហើយណាខ្ញុំមកជួយបានតែថ្ងៃសៅរ៍អាទិត្យបែបនេះទេថ្ងៃច័ន្ទណាខ្ញុំរវល់ធ្វើការអូមិនទេបងបានបងមកជួយខ្ញុំប៉ុណ្ណេះខ្ញុំអរគុណបងច្រើនណាស់តែហូបបបរសិនបាទអរគុណណែបងរឿនឯងណាសង្ងំសង្ងំមកបង្កើតមុខរបរមួយថ្មីណែធ្វើឲ្យគេគ្រប់គ្នានេះខ្ញាក់ផ្អើលមែនតើនេះនេះមកពួកខ្ញុំហ្នឹងទៅខ្ចីប្រាក់ពីស្ថាប័នមីក្រូអរញ្ញវត្ថុមកធ្វើតុនរកស៊ីតាអឺដំបងគិតថាមកខ្ចីទេតែប្រចាំបាច់ពេកណែបងអរគុណ
បើយើងត្រូវការខ្ចីប្រាក់គេមកធ្វើដើមទុនរកស៊ីយើងគួរតែទៅខ្ចីនៅស្ថាប័នមីក្រូហិរញ្ញវត្ថុវិញប្រសាជាងទៅខ្ចីខាងឈ្មួញព្រោះការប្រាក់គេវាសំរុំត្រូវបន្តប៉ុន្តែមុនយើងចង់ខ្ចីលុយគេមកទៅដើមទុនរកស៊ីតើតើយើងនឹងមានកម្រងច្បាស់លាស់ជាមុនសិនហើយព្រះយើងបានលុយនឹងមកយើងត្រូវដកលុយនឹងឲ្យត្រូវតាមកម្រងវាអញ្ចឹងខ្ចីលុយគេហើយគេដកលុយនឹងទៅចាយវាលើអីផ្សេងផ្សេងសិននោះប្រកាសជាគួរធ្នាក់ហើយឥឡូវនេះម្ដាយមីងគួយឡុងគេគិតនាំម្ដាយគេមកចូលស្ដីជាមួយឯងតាមច្បាប់ហើយបើសិទ្ធោឯងគិតមិនដែរហ្នឹងពោះរឿងហ្នឹងអ៊ំក៏បានព្រមព្រៀងគេមកចូលដែរណាអនាគតខ្ញុំគឺមានតែអ៊ំជាអ្នកសម្រេចមួយឯងគិតហ្នឹងល្អហើយគ្មានឪពុកម្ដាយណាចង់ឲ្យកូនជាពុបទៅលើកន្លែងអាក្រក់នោះទេចាអ៊ំតាំងពីអត់ពុកម៉ែទៅគឺមានតែអ៊ំឯងជាអ្នកមានគុណមកលើខ្ញុំហើយនឹងប្អូនបើទោះជាអ៊ំហ្នឹងសំគមឲ្យខ្លួនឯងមានគូសកលទៅហើយក្តីខ្លួនឯងកុំបារម្ភឲ្យសោះអ៊ំនៅតែតាមមើលការខុសត្រូវខ្លួនឯងតដែលហ្នឹងព្រោះអ៊ំមានកូនចៅឯណាទៀតក្រៅពីកូនឯងពី3នាក់ហ្នឹងខ្ញុំអរគុណអ៊ំដែលអ៊ំខំមើលថែខ្ញុំនិងប្អូនតាំងពីតូចមកមិនចាំគុណស្រ័យអីទេក្មួយព្រោះនឹងវាជាទូរនទីរបស់អ៊ំដែលមើលថែទាំក្មួយជំនួសខ្មោចឪពុកម្ដាយក្មួយឯងប៉ុន្តែពេលនេះអ៊ំក៏មានទំនុកចិត្តណាស់ដែរនៅពេលដែលបើសិនជាក្មួយឯងបានទៅឡុងម៉ែនឹងណាតាមពុតមិនចង់បានបងកសលធ្វើជាបងថ្លៃវិញជាងឥឡូវហេតុអីក៏ទៅជាបងឡុងទៅវិញចាយយើងរកកំងជាងចក់ពាក់ហៅទៅហ៎អើយអាគីអាគីគាត់តែតែជាងវងសោះចាំបាច់អីទៅទាំងអស់គ្នាបើអាណានៅលក់ណោប្រមូលឡុងទៅតែញ៉ាប៉ុន្តែរឿងអាណាតម្លៃលំបលំបងបានហើយព្រោះការសុខសែទេអូយស្អីហ៎ចែស្រែក្រងស្អីទេក្រែងកូនចាញ់ខ្លួនឯងតើធ្វើឲ្យវាសំរុំបន្តិចទៅក្រែងបំពេញមុខខ្លួនឯងតើនេះបានយើងព្រមទៅជាប់ពាក្យហ្នឹងចាត់ទុកថាសំណាងល្អទៅព្រោះយើងមិនទាន់បានស្គាល់តែសបែងពុជបងបងតកូនគេឡើយទេចែព្រមមើលអើហ្នឹងតែមិនទាន់ស្ងប់ចិត្តផងហើយចែឯងនេះនៅមិនទាន់ស្គប់ចិត្តរឿងអីព្រោះយើងស្ដាប់តែពីនេះឯងតាំងពីដើមមកហ្នឹងអត់អីអីលុយទិញជាមជាប់ពាក្យខ្ញុំសុំខ្លួនឯងបានខ្លះហើយចឹងល្អហើយកូនយកលុយនឹងទិញហ្មងហើយបាច់យកលុយម៉ាក់ឯងអត់ទេម៉ាក់បងកសលទៅណាមកណាបងអូគឺបងទៅចោយកមកឲ្យត្រីស៊ីនេះមកតោបងខ្ញុំមានរឿងមួយចង់និយាយប្រាប់បងរឿងអីគេគឺខ្ញុំស្ដាប់ឮអ៊ំឯងបង្ខោគាត់និយាយគ្នាគឺគាត់ព្រមលើកបង្ខោឲ្យតបងឡុងហើយអញ្ចឹងហ្នឹងហើយខ្ញុំថាល្ងាចនេះទៅប្រាប់បងឯងដែរតាខ្ញុំមកខកចិត្តដែរបងពូបំងបងខ្ញុំចង់បានបងឯងធ្វើជាបងថ្លៃខ្ញុំជាងខ្ញុំសុំទួបងឯងតិចមើលពូខ្ញុំអត់អស់ចិត្តសោះណែក្រៃពូបងឯងស្រឡាញ់គ្នាហេតុអីក៏បដិសេធឲ្យបងធូរបានតអ្នកផ្សេងអញ្ចឹងតិចបងធូរឃើញបងឡុងមានជាបងឯងអញ្ចឹងកុំបន្ទោសស៊ីធូនចឹងអីចឹងចាំមើលខ្ញុំនឹងធួគាត់ហេតុអីក៏គាត់ព្រមជ្រើសយកមកឡុងទៅវិញ
ៅបែកវិស្រុកខ្មែរជាង10ឆ្នាំសោះនៅទីក្រុងភ្នំពេញឥឡូវគេអភិវឌ្ឍច្រើនណាស់ឡានម៉ូតូទំនើបទំនើបហើយអាគារវិញខ្ពស់ខ្ពស់មើលទៅប្រហាក់ប្រហែលនឹងប្រទេសគេដែរមិនត្រឹមតែប៉ុណ្្នេះហ่าនៅកម្ពុជាយើងឥឡូវសង់ជាស្ពានអាកាសទៀតផងដើម្បីសម្រួលចរាចរណ៍ឃើញថាចរាចរណ៍នៅប្រទេសយើងឥឡូវអត់ពិបាកដូចមុនទេអ្នកឃើញរឿងនេះហ่าខ្ញុំអ្នកឃើញដល់ការដែលខ្ញុំមកភ្នំពេញមុនដំបូងគឺមានឡានមានម៉ូតូឆ្វេះឆ្វាច់ច្រើនណាស់ខ្ញុំខ្លាចចាស់អត់ហ៊ានឆ្លងខ្នល់ទេព្រោះតែពីក្រោយគេចឹងចាហើយអ្វីគុណធាយមកធ្វើការនៅភ្នំពេញនេះគឺមកពីគ្រួសាររបស់ខ្ញុំនឹងមានជីវភាពខ្វះខាតតែមុននឹងខ្ញុំសម្រេចចិត្តមកធ្វើការទីនេះគឺខ្ញុំមានការស៊ើបប្រវត្តិអ្នកណោមមកជាពិសេសកន្លែងធ្វើការច្បាស់លាស់ណាស់ព្រោះខ្លាចការងារនឹងខុសច្បាប់មែនទេចាការខ្ញុំមកនឹងខ្ញុំបាននាំឪពុកម្ដាយរបស់ខ្ញុំស្គាល់កន្លែងធ្វើការនិងកន្លែងស្នាក់នៅរបស់ខ្ញុំត្រឹមត្រូវណាស់ដើម្បីងាយស្រួលតំណែងតំណងគ្នាហើយប្រធានភូមិក៏គាត់បានដឹងឮដែរខ្ញុំសរសើរគុណធាខ្លាំងណាស់ភាសាខ្ញុំរឿងអីគុណធាជាមនុស្សស្រីមែនប៉ុន្តែតស៊ូណាស់ចាស់ឆ្ងាយពីឪពុកម្ដាយនិងស្រុកកំណើតមករកការងារធ្វើនៅក្នុងភូមិពេញដើម្បីរកលុយចិញ្ចឹមជីវិតទាំងគ្រួសារទាំងមូលឥឡូវនេះខ្ញុំបានធូរហើយព្រោះថាបងអូនប្រុសខ្ញុំគាត់រកការងារបានធ្វើអាចរកប្រាក់ដើម្បីបង់សាលាខ្លួនឯងបានអញ្ចឹងចាហើយឪពុកម្ដាយរបស់ខ្ញុំពួកគាត់ក៏បានគាត់បានជាមុនដែរប្រាក់ខែដែលខ្ញុំមានហ្នឹងខ្ញុំផ្ញើទៅឲ្យគាត់ពួកគាត់ខំសន្សំទុកដើម្បីទិញពូជដំណាំនិងចិញ្ចឹមមាន់ពួកគាត់ហ្នឹងមិនហ៊ានចាយវាផ្ដេសផ្ដាស់ឯងខ្ញុំមិនដឹងពួកគាត់ហ៎បងគាត់គិតចឹងពិតជាត្រឹមត្រូវហើយព្រោះដើម្បីកូនខ្ញុំបានលើកព័ត៌មានអ្នកខ្លះវិញនៅពេលដែលកូនផ្ញើលុយទៅឲ្យនាំគ្នាយកលុយទៅចាយវាសបាយហាអត់មានគិតខំរកការងារធ្វើឬក៏រកមុខរបរដើម្បីចិញ្ចឹមជីវិតសម្រាប់កូនចៅទៅថ្ងៃក្រោយទេម៉ាក់ឲ្យខ្លះមកពីគាត់មិនដឹងថាកូនដែលគាត់ខំរកហ្នឹងគឺពិបាកប៉ុណ្ណាមិនហ៊ានចាយទេគឺត្បិតត្បៀតណាស់ព្រោះថាខ្លាចអត់មានលុយផ្ញើទៅឲ្យអ្នកផ្ទះហើយឥឡូវនេះឪពុកម្ដាយខ្ញុំគាត់ចង់ឲ្យខ្ញុំឈប់ធ្វើការឲ្យទៅផ្ទះវិញតែខ្ញុំមិនទាន់ចង់ទៅទេព្រោះគាត់ថាចង់សន្សំលុយឲ្យបានច្រើនបន្តិចសិនបើខ្ញុំបានគុណធាជាប្រពន្ធវិញខ្ញុំពិតជាសប្បាយចិត្តខ្លាំងព្រោះគុណធាជាមនុស្សដែលចេះគិតគូរបានវែងឆ្ងាយអញ្ចឹងបងជូនខ្ញុំទៅធ្វើការព្រោះថាល្ងាចហើយចា៎ចា៎ណៃធីអើយចាអូសំមកបងឲ្យបាយជ្រូកឯងបាយជ្រូកបន្តិចបងអើយអូឈូកពេលពីបែកក្បាលនេះស្ទុះធំលឿនដល់ហើយនេះអូចាំឲ្យចំណៃវាដល់ណាស់បងអើយទៅអីក៏អញ្ចឹងដែរឥឡូវមានមូលទីមកកំងទុកអស់ហើយអូអញ្ចឹងហ៎ចាអើយចាំឈូកឃើញវាធំវាធន់អញ្ចឹងខ្ញុំមានសុបាយបងអើយហើយហើយព្រោះវាជាទ្រព្យសម្បត្តិរបស់យើងចានេះអញ្ចឹងលើក្រោយនេះពុកវានឹងខ្ញុំសម្ញាយថាអញ្ចឹងយកកូនវិញម្ដងអូអញ្ចឹងហ៎ចាអូមកទៀតចាអូលោកបងព្រីងអូដាក់បាយជូបហ่าហើយបងជិះទៅណាមកណាដែរណាថាយកធៀបការនឹងមកជើងការក្មួយហ្នឹងណាអូគាត់ញាក់សំនៅនឹងដែរអញ្ចឹងស្រួលហើយជូននឹងទៅមកណាកុំប្រកែកប្រកាន់អីចុះទៅប្រកាន់អីសិតតែគ្នាឯងហ្នឹងនេះនេះនេះម៉ែវិធាចាលោកបងហើយជើងកំខានណាអ្នកសំអើយណាណាអរគុណណៃលោកបងអូចិត្តកាក្មួយអាញឹមឲ្យប្រព្រាយអើយធម្មតាទេកូនក្មួយវាប្រពេញមុខពេញមាត់យើងតាមច្បាប់តាមពីនេះអញ្ចឹងសុបាយនេះបានរៀបចំទុកដាក់សិទ្ធោឲ្យមានគូសកលហើយអញ្ចឹងធូរខ្លះហើយណោះលបងធូរខ្លះចា
cho sợ rơm á, tục đạo viên cá đái là bóng. Ừ, cha mọi người chạy chất chạy cần nận thịt sân tư, ông miên mục bôi bôi và quạt phải chia sân á. Cha. Thôi ơi, là bóng ơi, bởi vì tục đạo vì ở nơi tầng khmê thế có biểm sơ là ồ đà. Mà. Là bóng. Là bóng à. Cái nhóm á, xong ta sao là bóng lại xa mò hai nè. Ừ, sao ấy tiết đấy nha. Thua tha là bóng á, bố mai tăng bìa dụ. Chiến sản sập chân nằm. Tái sốc chất nơi thay toàn con giấy nó khui khui á. Ốt hồn vô bà bôn tiệt tê là hốt đỏ lời nè. Chà. Lập bong à. Ba bà rốc xên vinh á. Kìm ai thoáng hồn nơi mình anh chân bàn tê là bong. Chà bà bôn mùi tiệt bạc. Thầy ơi. Ơi nhỏ mơ mà trẻ khai. Chà. Thầy nguyên mà đài khôi màu nóng khi chất bàn con khui khui nóng á. Hai chân viếp lia sân ra. Chà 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 chà. Tam khi nhom sừng kẹt mưa á, ở xì thô nâng cả sáu, pin nẹt nâng đôi chia sờ lành khỉ. Hai cho hai ấy, ban chia xì thô, tất cả chụp mùi lòng tụi với nhỉ? Bọn ơi, mai hai dục của vây nó đôi phường cho ba hừng chăng? Tại khi nhom á, khơi xì thô khi nè sụp hiệp riệp xa sừng ấy nâng, mà đai khơi vợ ấy ở toàn cái nhiệt tê. Con ta chung kịch thà sĩ thô điệp ca cho mùi lòng nó có bị lo mà dạng đai của kia chỉ còn tôn không của xa hồi xuống của xa thì nó có bị thù thiệt đai à, mà dạng đai hả nó chà bán tốt hả? Ây da, tình em mọc lắm không? Ây có biết bao ông chán mết. Nè, bông canh nông nhột nha nè. Nè, vô cả ai tờ lo ở hai ấy. Ô, tình ào nhóm tay á. Ừ, lìa mờ sân. Ê, chấp, nay tờ lạ chân tờ đó ké chùm lôi. Chân cả ba này, nè bông vô tờ tục ngọc trẻ nhóm phong. Mà dây chưa đất, tăng bị đạo cái đường bà lá lộ máu, lộ đa chế. Nghe đây bông, mình cái thủ mùi mùi đây ta. Chân bông hỏi tôi test sân hết nè. Bát bông. Bố ta mà coi lên cho mối là gửi quán tập té hả? Ngạt mối anh đang không? Mày có mục xoay mấy không? Đó, chúng ta vào ngay bãi chạy đường ngay ấy. Rau chạy bông, chúng ta gửi bán cho tập té thân. Hay hơn tập lên bán té cho mối kia ấy. Phụ kể lại là thua dân cạn biểu phục xung anh mà đây. Bắt tay chưa? Mới xong rồi ca mục tế hành trắng ạ. Nhóm bà râm kể anh về chị yết về chứ nè. Ờ, ấy thế là bó. Bà xin chị chẳng yết đấy. Xong kì bằng rít tới khẳng nó khăn nó tích tới cùng ấy đây. Bà, nhóm kết hành trắng đài nó nha. Bà ta nó hay. Chạm mưu tạm chạy sẽ đầy sân tới đó. Chà là bóng. Bóng xa tật râu khô chma. Ồ, mình là bọc nhậm đài á. Chà mình. Ở này chạy kia. Này bóng xa tật râu khô chma. Và ọc cùn. Bóng phải hai chị hót ấy, đá chạy sẽ bọt ca mà để anh. Hót mẹ nâng ná. Và ta hiền cả đôi khmê nhau với tôi chạy. Khai chị bọt cảm nâng ná. Chà. Bé đông tổng hồi. Ừ, sẽ là phai bóng. Sẽ là ở hạch bóng. Tức sở rô bóng hay ai xòn chăm cụ ạch chanh nè. Lại là xòn nhạc.
សង្ស័យតែចេះគៀនមានចិត្តលើរបងភីងតំងងអូរបងប្រធានភូមិតាណោអូអូជំរាបសួររបងជំរាបសួរបងដៃនោះអូដល់មួយលេងហ្នឹងចាខ្ញុំនៅណាដែរចារបងជាសាងនេះចាមកភាសាជាមួយរបងព្រីងពីរឿងសង់រោងការហ្នឹងណាអូអូអឺពូចែកគ្នាលេងសិនទៅខ្ញុំតែធ្វើទឹកសរងខូចឆ្មាជួយពូភាសាមកគាត់ហ៎អរគុណច្រើនហើយខ្ញុំទំនោរផ្អែមមិនចាណាចាអញ្ចឹងហ៎បាទបងអាជំរាបជូនទៅហើយផងណាដល់ពេលរែងសង់រោងការមុខផ្ទះហ្នឹងខ្ញុំគិតថាគេលោវិជ្ជាទៀតចង់សុំខាត់ទៅផ្លូវបន្តិចហើយបងមែនហើយបងជំរាបទៅស្អីយូរយូរយើងរវល់ម្ដងសំខាន់ឲ្យយើងប្រាប់គេឯងបានដឹងឮទៅចាហើយទុកផ្លូវឲ្យគេដើរផងចាអរគុណហើយបងអរគុណពូហើយដែលជួយជំរួលតែឥឡូវនេះខ្ញុំមានម្ដងចង់វាឈប់ពីម្ល៉េះជាធានភូមិនេះហើយមិនអញ្ចឹងបងចាសសុំឲ្យមិនឃើញឯងខ្ញុំនិយាយវាកាន់តែចាស់ណាស់ទៅហើយចាកំឡុងកំហែងអីក៏វាមិនធាដែរចាអញ្ចឹងហើយបានជាមានម្ដងចង់លាឈប់នឹងណាចាខ្ញុំថាបើលបងលាឈប់ហ่ะលបងព្រីងគួរធ្វើជំនួសវិញហើយព្រោះថាលបងព្រីងហ្នឹងស័កសមបំផុតហើយនេះញ៉ាគេចុះខ្ញុំឲ្យលបងហ្នឹងខុសគ្នាប្រហែលទៅអាយុសឹងតែសបាក់សបាលនឹងគ្នាហ្នឹងណាបងឯងនៅមានកម្លាំងកំហៃសឹងអីហ្នឹងមានតាន់តែចាស់ប្រមាណបងពីញ៉ៃលបងពីងសង្ស័យតែស្នាយមិនឆ្នះស្ដិតទេនេះបើចេះគៀនស្អិតម្លឹងម្លឹងនោះអ